សូមគោរពស្វាគមន៍ឪពុកម៉ែបងប្អូនមកចូលមកកាន់ Channel បាទ Pedelin សម្រាប់ថ្ងៃនេះខ្ញុំមានរូបមន្តបើកម្លាំងផ្លូវភេទមួយទៀតទេបាទអញ្ចឹងបាទសម្រាប់ពុកម៉ែបងប្អូនណាអត់សូវមានកម្លាំងក្នុងការរួមភេទបាទអញ្ចឹងសម្រាប់រូបមន្តទី1បាទគឺមានផ្លែចេក2ផ្លែឬក៏3ផ្លែមកបាទទឹកដោះគោឆៅពងមាន់1គ្រាប់ខ្ទឹមសបាទហើយនឹងក្រូចឆ្មាទីចុងក្រោយគឺទឹកឃ្មុំអញ្ចឹងសម្រាប់បាទរូបមន្តបើកម្លាំងផ្លូវភេទរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបាទអញ្ចឹងឥឡូវយើងទៅទស្សនាបាទពីរបៀបធ្វើហើយនិងរបៀបញ៉ាំទាំងអស់គ្នាអញ្ចឹងជាដំបូងពុកម៉ែបងប្អូនមកយើងធ្វើការបកចេកទៅបាទសម្រាប់ចេកគឺយើងដាក់បានផ្លែក៏បានដែរបាទឥឡូវដោយសារចានទូចឥឡូវខ្ញុំសុំដាក់តែមួយទេអញ្ចឹងយើងធ្វើការបកសបកខ្ទឹមហើយយើងកោសវាទៅអញ្ចឹងឥឡូវយើងធ្វើការកោសខ្ទឹមទៅអញ្ចឹងរួចរាល់ហើយបាទយើងធ្វើការចាក់ទឹកដោះគោឆៅចូលទៅអញ្ចឹងបន្ទាប់ពីយើងចាក់ទឹកដោះគោឆៅហើយយើងធ្វើការគូសពងមាន់ដាក់មួយគ្រាប់ទៅយើងដាក់ពងមាន់ចូលទៅយើងច្បាច់ក្រូចឆ្មាចូលបាទយើងចិតមួយចំណិតមកហើយនឹងជាចុងក្រោយគឺយើងត្រូវដាក់ទឹកឃ្មុំចំនួន1ស្លាបព្រាបាយឬក៏ច្រើនជាងហ្នឹងក៏បានតាមដែលយើងអាចបាទតាមដែលចិត្តយើងចង់ផ្អែមឬក៏មិនចូលចិត្តផ្អែមបាទអញ្ចឹងសម្រាប់រូបមន្តបើកម្លាំងផ្លូវភេទរបស់ខ្ញុំបាទមានតែប៉ុណ្្នឹងទេហើយសម្រាប់រូបមន្តនេះពុកម៉ែបងប្អូនអរគ្នាបាទគួរតែពិសាក្នុងមួយសប្តាហ៍ពិសាឲ្យបាន4ទៅ5ដងបាទហើយពិសាមុនពេលចូលគេងបាទរយៈពេល30នាទីបាទអញ្ចឹងវានឹងធ្វើឲ្យកម្លាំងផ្លូវភេទរបស់ពុកម៉ែបងប្អូនអរគ្នាកាន់តែប្រសើរឡើងពីមួយថ្ងៃទៅមួយថ្ងៃបាទអញ្ចឹងសូមអរគុណសម្រាប់ការទស្សនាហើយកុំភ្លេចជួយចុចនៅ Subscribe Channel របស់ខ្ញុំណាមួយផងដើម្បីទទួលបាននៅវីដេអូបាទថ្មីៗបាទជាបន្តទៀតបាទអញ្ចឹងសូមអរគុណនិងសូមជម្រាបលា